ចាសូមជម្រាបសួរលោកអៀនសុកណាងលោកតួអ្នកមានកម្មវិធីការចាអរគុណសម្រាប់ការអញ្ជើញចូលរួមកិច្ចពិភាក្សាក្នុងកម្មវិធី Hello VOA សំឡេងជំនាន់ថ្មីនឹងខ្ញុំដឹងថាសុកណាងជាអតីតសិស្សសាលាតិចណូជំនាញអេឡិចត្រូនិកនិងស្វ័យប្រវត្តិកម្មហើយបច្ចុប្បន្ននឹងគឺធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងបច្ចេកវិទ្យារ៉ូបូតអាចប្រាប់បន្តិចបានទេថាតើតាំងពីកុមារភាពមកសុកណាងបានឆ្លងកាត់បទពិសោធន៍អ្វីខ្លះទើបបានធ្វើឲ្យសុកណាងសម្រេចរៀនផ្នែកអេឡិចត្រូនិកនិងធ្វើការងារផ្ដោតលើបច្ចេកវិទ្យារ៉ូបូតនេះចា៎បាទអរគុណអ្នកនាងតាមបទពិសោធន៍ផ្ទាល់របស់ខ្ញុំតាំងពីទូជមកដែលមុននឹងឈានឲ្យខ្ញុំសិក្សាស្វែងយល់ឬក៏មកចាប់ជាអាជីពខាង Robotics នេះគឺតាំងពីក្មេងមកគឺខ្ញុំមានបទពិសោធន៍ឬក៏ការចងចាំដល់ទៅ2ដែលតាក់ទាញឲ្យខ្ញុំខាងវិស័យជាតិហ្នឹងដូចចាំមុននេះហ្នឹងមុនយើងទៅជីកកង់ដូចយើងចាប់អារម្មណ៍នឹងដូចជាឌីណាមូកង់ដែលយើងធ្វើឲ្យវាភ្លឺអញ្ចឹងបងយើងមានការចាប់អារម្មណ៍ឬក៏មានការឆ្ងល់ថាហេតុម៉េចបានយើងគ្រាន់តែយើងជិះកង់ឲ្យវាតឹងភ្ជាប់វាទៅអាចឲ្យវាភ្លឺបំភ្លឺផ្លូវឲ្យបានហើយមួយទៀតគឺការពីក្មេងៗយើងចូលចិត្តលេងដូចជាទូកហើយយើងមានច្នៃនៅកូនម៉ូទ័រទូចទូចអញ្ចឹងទៅយើងដាក់ជាមួយនៅលើស្នោអញ្ចឹងទៅយើងដាក់នៅក្នុងទឹកពាងទៅវាអាចទៅមុខទៅក្រោយអញ្ចឹងបានអានេះជាបទពិសោធន៍ឬក៏ជាអ្វីដែលជាហេតុនាំឲ្យរូបខ្ញុំនឹងមកចាប់អារម្មណ៍រៀនតាក់ទងបច្ចេកវិទ្យាឬក៏ការស្វ័យវត្តកម្មនឹងជាដើមអគុណសុកណាងចាលោកនាងជាទីមេត្រីខណៈដែលបច្ចេកវិទ្យារ៉ូបូតមានភាពរីកចម្រើនខ្លាំងលើពិភពលោកនៅកម្ពុជាក៏មានក្រុមហ៊ុនមួយចំនួនបាននឹងកំពុងដំណើរការក្នុងការបង្កើតរ៉ូបូតផងដែរសម្រាប់ក្រុមហ៊ុន AI Farm Robotics គឺមានការសិក្សាស្រាវជ្រាវអំពីរ៉ូបូតធំធំសម្រាប់បម្រើវិស័យឧស្សាហកម្ម drone រ៉ូបូតតូចតូចសម្រាប់វិស័យអប់រំ STEM និងមានទាំងសាលាសម្រាប់បង្រៀនក្មេងៗចាប់ពី6ឆ្នាំឡើងទៅទៀតផងចង់ដឹងលម្អិតថាតើអ្វីទៅជាបច្ចេកវិទ្យារ៉ូបូតហើយតើបច្ចេកវិទ្យារ៉ូបូតនៅកម្ពុជាមានការរីកចម្រើនកម្រិតណានោះសូមអញ្ជើញវាគ្មិនគឺលោកអៀនសុកណាងបកស្រាយចាសសូមអញ្ជើញបាទអរគុណអ្នកនាងជាទូទៅអាចថាបច្ចេកវិទ្យារ៉ូបូតគឺជាបច្ចេកវិទ្យាឬក៏ជាវិស័យមួយដែលយើងមនុស្សទៅនឹងធ្វើការវាភាគច្រើនទៅលើការបង្កើតឬក៏ការច្នៃការរចនាការផលិតនិងអាចថាប្រតិបត្តិការទៅលើគ្រឿងម៉ាស៊ីនដែលវាដើរឬក៏អាចយើងហៅថាជាគ្រឿងយន្តជាដើមដែលវានៅក្នុងគោលបំណងនោះគឺដើម្បីបង្កើតនៅម៉ាស៊ីនមួយដែលវាមានលក្ខណៈអាចឆ្លាតវៃដែលអាចជួយទៅលើកម្លាំងមនុស្សយើងតាមវិធីផ្សេងផ្សេងបើឧទាហរណ៍ជាក់ស្ដែងទៅយើងហៅថាដូចជារ៉ូបូតអាមវាយើងឆ្នៃបង្កើតវាឡើងមានរូបរាងឬលក្ខណៈហ្នឹងដូចដៃយើងអញ្ចឹងវាអាចទៅជំនួសកម្លាំងមនុស្សយើងដូចជាទៅចាប់ទៅលើកដាក់ឬក៏ទៅធ្វើអីផ្សេងផ្សេងទៀតតាមគោលបំណងដែលយើងអ្នកផលិតឬអ្នកបង្កើតហ្នឹងធ្វើនឹងជាឧទាហរណ៍មួយដែលជាប្រភេទរ៉ូបូតយើងនៅមានអាចថាជាប្រភេទរ៉ូបូតផ្សេងផ្សេងទៀតដូចជារ៉ូបូតសម្រាប់ដឹកអាហារឬក៏អីអញ្ចឹងយើងអាចបំរើទៅលើវិស័យការដឹកជូននៅក្នុងភោជនីយដ្ឋានឬក៏តាម restaurant ផ្សេងផ្សេងជាដើមនឹងអាចថាជាឧទាហរណ៍មួយងាយយល់ដើម្បីដែលឆ្លុះបញ្ចាំងថាអ្វីទៅជាបច្ចេកវិទ្យា Robotics ចំពោះប្រទេសកម្ពុជាយើងចំពោះរូបខ្ញុំផ្ទាល់អាចថាកម្ពុជាយើងនឹងជាប្រទេសដែលកំពុងអភិវឌ្ឍហើយក៏កំពុងតែចាប់ផ្ដើមរីកចម្រើនខ្លាំងដែរទៅលើបច្ចេកវិទ្យារ៉ូបូតនឹងគួរឲ្យកត់សម្គាល់មួយដែរហើយមានការងារឬក៏មានក្រុមហ៊ុនជាច្រើនដែលយើងកំពុងតែផ្ដោតបង្កើតឡើងផ្ដោតឬក៏អាចថាមានហាងឬក៏តាមភោជនីយដ្ឋានផ្សេងៗនោះគឺគេចាប់ផ្ដើមបំពាក់នៅគ្រឿងយន្តឬក៏ហៅថារ៉ូបូតនឹងទៅតាមហាងរបស់គេឧទាហរណ៍ជាក់ស្ដែងដូចជាហាងហូបអាហារមួយហ្នឹងគឺគាត់ចាប់ផ្ដើមបំពាក់នៅរ៉ូបូតមួយសម្រាប់ដឹកអាហារពីកន្លែងអ្នកផ្ដល់អាហារហ្នឹងទៅដល់អ្នកដែលកំពុងជាភ្ញៀវហ្នឹងជាអ្វីដែលខ្ញុំអាចថាបានមើលឃើញភាពជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជាយើងហើយពីហ្នឹងទៀតយើងអាចថាឃើញថាជាក់ស្ដែងគឺយើងមានក្រុមហ៊ុនដូចជាក្រុមហ៊ុន AI Farm ខ្ញុំកំពុងតែធ្វើការផ្ទាល់ហ្នឹងគឺកំពុងថាបាននឹងពលយ៉ាងសកម្មបង្កើតឬក៏ស្រាវជ្រាវទៅលើវិស័យរ៉ូបូតហ្នឹងផងដែរជាពិសេសទៀតនោះគឺក្រៅពីយើងជាអ្នកក្រុមហ៊ុនផលិតនៅរ៉ូបូតហ្នឹងក៏យើងជាស្ថាប័នមួយឬក៏អាចនិយាយបានថាជាសាលាមួយដែលយើងទទួលបង្រៀននៅសិស្សានុសិស្សឬក៏ក្មេងតូចៗហ្នឹងចាប់ពីអាយុ6ឆ្នាំ7ឆ្នាំឡើងទៅឲ្យគាត់ចាប់ផ្ដើម
សិក្សាស្វែងយល់ដែលថាអ្វីទៅជាបច្ចេកវិទ្យា robot ឬក៏អ្វីទៅជា STEM technology ឬក៏បច្ចេកវិទ្យាអញ្ចឹងជាដើមខ្ញុំចង់ដឹងថាតើនៅក្រុមហ៊ុន AI Farm Robotics បានផលិត robot អ្វីខ្លះហើយសម្រាប់សុកណាងខ្លួនឯងផ្ទាល់វិញនឹងថាបាននឹងកំពុងធ្វើអ្វីខ្លះពាក់ព័ន្ធទៅនឹងបច្ចេកវិទ្យា robot ទាំងនោះចា៎នៅក្នុងក្រុមហ៊ុន AI Farm Robotics យើងរាល់ថ្ងៃនេះគឺយើងមានការសិក្សាស្រាវជ្រាវទៅលើ robot ជាច្រើនមានទាំងយើងអាចថានិយាយជាទូទៅទៅគឺក្នុង AI Farm យើងនឹងមាន department ឬក៏ក្រុមសិក្សាស្រាវជ្រាវនឹងគឺផ្សេងៗគ្នាមានចាប់ផ្ដើមពីទី1ទៅនឹងគឺជាឈ្មោះឬក៏ department នៃក្នុងក្រុមហ៊ុនយើងគឺ Autobot Lab ហ្នឹងគឺជាកន្លែងមួយដែលយើងសិក្សាស្រាវជ្រាវ core technology ឬក៏បង្កើតនៅ robot ដែលវាមានលក្ខណៈទ្រង់ទ្រាយធំធំសម្រាប់បម្រើទៅលើវិស័យឧស្សាហកម្មធ្ងន់ធ្ងរអញ្ចឹងជាដើមក្រៅពីហ្នឹងទៀតយើងក៏មានខាងសិក្សាស្រាវជ្រាវមួយទៀតដែរគេហៅថា STEAM X Lab ហ្នឹងដែលយើងកំពុងតែសិក្សាស្រាវជ្រាវទៅលើ robot ដែលមានលក្ខណៈ core technology ហ្នឹងវាកម្រិតស្រាលជាង robot សម្រាប់ទៅលើឧស្សាហកម្មដែលយើងផ្ដោតសំខាន់ហ្នឹងគឺទៅលើការអប់រំដែលយើងផលិតវាឡើងសម្រាប់ជា prototype ឬក៏ជាផលិតផលគំរូដើម្បីឲ្យក្មេងៗយកទៅសិក្សាស្រាវជ្រាវឬក៏រៀនសូត្រចាប់ផ្ដើមពីតូចៗហ្នឹងទៅក្រៅពីហ្នឹងទៀតក៏យើងមានខាង lab ផ្សេងទៀត lab ពិសោធន៍ផ្សេងទៀតហ្នឹងគឺមានជាការផលិត drone lab គាត់កំពុងតែសិក្សាពីចាក់តង់ទៅនឹងខួរក្បាល drone សិក្សាទៅនឹងប្រព័ន្ធវិទ្យាសិក្សាទៅលើ drone ប្រភេទផ្សេងផ្សេងដែលហោះនៅក្រៅ hall ឬក៏នៅក្នុង hall ឲ្យបានជាដើមហើយបន្ទាប់ទៅទៀតនោះគឺយើងមានខាងក្រុមការងារយើងនឹងសិក្សាថាចូលទៅលើគឺប្រព័ន្ធស្វ័យប្រវត្តិកម្មមួយទៀតគឺ IoT ដែលយើងហៅថា Internet of Things ហ្នឹងគឺបើយើងនិយាយសម្រាយឲ្យសាមញ្ញទៅគឺប្រព័ន្ធដែលដើរដោយស្វ័យប្រវត្តិកម្មឬក៏យើងអាចបញ្ជាជាលក្ខណៈឆ្លាតតាមទូរស័ព្ទឬក៏ detect ឬក៏ចាប់អាចថាចាប់នៅជា option ឬក៏ជាអ្វីដែលជាសកម្មភាពមនុស្សយើងនឹងហើយបំរើមកលើយើងវិញឧទាហរណ៍ផ្ទាល់ដូចជាឧទាហរណ៍ឲ្យសាមញ្ញទៅដូចជាយើងបំពាក់នៅ sensor ឬក៏អីមួយនោះនៅមាត់ទ្វារដល់ sensor ហ្នឹងវាអាចដំណើរការសម្រាប់ detect ឬក៏ចាប់នៅ object របស់មនុស្សយើងនឹងពេលដែលមនុស្សយើងចាប់ដើមដើរមកចូលចិត្តដល់ទ្វារហ្នឹងអាចថាទ្វារហ្នឹងចាប់ដើមដំណើរការបើកឲ្យយើងដោយស្វ័យប្រវត្តិហ្មងដល់ពេលយើងចូលមកផុតទៅវាចាប់ដើមបិទវិញអាហ្នឹងគឺឧទាហរណ៍សាមញ្ញមួយនៅក្នុង lab មួយដែលយើងហៅថា IoT ហ្នឹងក្រៅពីហ្នឹងទៀតក៏យើងមានចាក់ចងទៅនឹង lab ម៉ាស៊ីនឬក៏សម្រាប់ជាឧបករណ៍ម៉ាស៊ីនបំរើការទៅលើការកាត់ការធ្វើនៅគ្រឿងបង្គុំផ្នែកមេកានិកយើងជាដើមហើយបន្តពីទៀតហ្នឹងក៏យើងមានក្រុមការងារយើងផ្សេងផ្សេងទៀតដែលកំពុងតែសិក្សាស្រាវជ្រាវឬក៏អភិវឌ្ឍទៅលើហ្គេមអាចថាផលិតនៅហ្គេមឬក៏ផលិតនៅគ្រឿងតាក់ទងទៅនឹង website ឬក៏ software អញ្ចឹងជាដើមចាសសូមអរគុណលោកអៀនសុកណាងនិងលោកដានៀងកំពុងតាមដានស្ដាប់កម្មវិធី Hello VOA សំឡេងជំនាន់ថ្មីពីរដ្ឋធានី Washington សំឡេងខាងរដ្ឋអាមេរិកចលនានាងជាទីមេត្រី Hello VOA សំឡេងចំនួនថ្មីនៅរាត្រីថ្ងៃច័ន្ទនេះពិភាក្សាពីប្រធានបទបច្ចេកវិទ្យា robot នៅកម្ពុជាដែលមានលោកអៀនសុកណាងវិស្វករនៃក្រុមហ៊ុន AI Farm Robotics ជាវាគ្មិនចាអរគុណសុកណាងនឹងខ្ញុំចង់នឹងបន្ថែមពាក់ព័ន្ធជាមួយនឹងនៅក្រុមហ៊ុន AI Farm Robotics នឹងឃើញថាសុកណាងក៏បានលើកឡើងថាមានការបង្រៀនក្មេងៗអំពី robot អីជាដើមហើយនឹងខ្ញុំដឹងថាពាក់ព័ន្ធជាមួយនឹងមុខវិជ្ជាទាំងអស់នោះគឺគេហៅថា robot STEM សុកណាងអាចពន្យល់លម្អិតបន្ថែមទៀតទេថាតើអ្វីទៅជា robot STEM ហើយ robot STEM នៅក្រុមហ៊ុន AI Farm Robotics ដំណើរការទៅដោយយ៉ាងម៉េចខ្លះដែរចា៎បាទអរគុណខ្ញុំសូមអមិញខ្ញុំដូចភ្លេចគំនួរមួយគឺរងថ្ងៃហ្នឹងអាចថាខ្ញុំជាអ្នកកាន់បច្ចេកឬក៏ធ្វើទៅលើ robot ឬក៏កាន់បច្ចេកមួយសំទោសគឺកាន់បច្ចេកមួយហៅថា STEM ហ្នឹងកាន់ lab ហ្នឹងគឺខ្ញុំផ្ទាល់ហ្នឹងគឺផលិតឬក៏ធ្វើជាមួយ robot តូចតូចសម្រាប់វិស័យអប់រំក្រៅពីហ្នឹងទៀតក៏ខ្ញុំអាចជាអ្នកមើលការខុសត្រូវដែរទៅលើការបង្រៀនក្មេងៗហ្នឹងជាដើមហើយចូលមកដល់ចំណុចថាអ្វីទៅជា robot STEM យើងអាចនិយាយសាមញ្ញថាជា robot មួយដែលវាយើងបំរើផលិត robot ហ្នឹងទៅបំរើទៅលើ STEM
hay STEM nâng cứ về chỉ việc cắt màu ở miền đôi chia tại đâu nâng chia xa lập bạ cần đặc biệt chia hay nâng technology chia đàm chẳng ban này tha ở robot mũi nâng robot STEM nâng cứ chia robot đại dương và lật lang ở khmer như rư co sắc xa nữa xa nâng đại quát ai sắc xa sai triều rư co xoay dô pi robot mũi nâng hay ở vi châu rụp xam từ tăng bay buôn chùm niên nâng ở tăng ọc niềm mà quan ta ai ta chùm niên khá nông robot nâng vi phẹp quan tràn từ đủ chia chạy tông bờ dưới tờ STEM ở technology rư co sai ân dân hay bật tọa mọt tiết tớ từ robot nâng ai bằng ra quát nâng khmer khmer nâng sắc xa từ lờ night engineering lơ vì năng tiết tiết nâng cứ này mặt tệ dường hai thà cần đặc biệt chia năng đại quát và đang bay bị chia robot nâng môi ban từ mục rồi từ cõi nhưng thở ca sắc ta nay cần đặc biệt chia đại đôi chia từ mấy ca robot nâng đang bay bị chia con robot môi đại miên con ở con buồn đang bay về từ mục trăng rồi gọi từ chuyên từ năm rồi gọi bát chuyên nâng cứ dường thở miên từ mấy ca đang bay ao bị chia con năng đạm Chào quân sông nàng, đẹp bọn cho môi nâng robot STEM nỉ đã dọc nàng bán lực là ngay thà cư bụi dương bỏ riêng tờ lời kênh phong đáy nốt. Thà ta mình ca chạp ở rộng bài bà khá đáy bì cùng mà hào nông dụ bì chuẩn. Bạn ổn quân châm pua sắp ngay ní cư dương ảnh dạy bàn tham miên ca chạp ở rộng dạng chả ơn vì khang ảnh nạp sẽ bá rư co cổ mà to là cư chạy sát đáy cư nhông cổng phong tờ can rư co mơ ca khó trâu tờ lớp này bằng riêng nâng cư miên ảnh nạp sẽ bá rư mê quay nâng con chạp ở đàm dục côn quạt nâng dục mọc oi châu riêng nơi thân nặng ở dân hai tha thân nạ robotic nâng thì riêng ro trong tập đa ấy dân dịch đàm tờ hay phi mùi phêl từ mùi phêl nâng cứ dân chấp đàm được tuôn nơi cầm nàng ta nâng ở màu chia rơi rơi đại hay bởi ưu tờ hoa chạy đai mùi chia tớ và to phi ca tờ cầm lông phê tư tờ trang bị po nực nông thì viết chia bị chia xa và chạy chia mấy mấy nít cứ ở dương tập tua ban ca cho bà rõm phi khang ở nạp sĩ ba hay nâng sắc sàn ta nâng mấy tụi tụi nâng chỉ chắc là đại quát trang riêng hay ở lơ vì năng tiết tức ai tha bơ mình mình còn ở tới chấp ở đó mới được trong riêng tế cô miên là nạp chia ba còn năng chủng rồi nhảy riêng này ở đây còn vậy tha riêng tới chăm pa chun từ chăm pa mơ ca khổ tơ chăm pa chăm nơi là nơi ấy dân việt nam chăm do côn mà quên nhảy dân từ của chỉ pel đại còn mau riêng năng chỉ pel đại còn tầm ra rồi còn pel đại còn trong tập đài ấy dân việt nam nếu chia chấm nói mùi rồi có chia phép đại ác chia cá chạp ở rộng mùi phí xâm nạc ảnh chia bà sát sát nơi khăn ông ở bà chia dương sắp ngày này bộ. Cho xâm rập của ma rưu mơ có dù bị chôn đã trong riêng cảm thi bẻ bọn tàu nâng robot STEM này ta bộ kê trâu tìm khuôn bạp nà khá hào thu bơ dạng nát đông bây ác chô riêng bản. Chấm phố bà nhà hà nâng cứ bởi chi tụ tơ tớ đã chia bọt vì sao to lại nhóm ở tùa sớ nâng bơ cót mình mình đã có trong riêng chỉ muốn nâng tem thì mình tôi giả dụ của mùi cho nam nâng món và dương mình toàn đồng rời ở quạt nâng vai dô rồi có chạy cho ra mà này của dương nếu không thân nạc và riêng ấy cứ chỉ thân nạc đại dương và riêng chắc vì thân nạc cầm rất là bôn từ mòn tại quạt mình toàn vai dô rồi dô rồi có ai ta quạt mình toàn chạy hạ tầng on nâng này cứ dương mà đo thì cho nói nâng cứ ở quạt chạp đám vai dô đây mà đo cứ chạp đám phi chùm nói đại đã đồng bôn tới hay có quan vô riêng từ lơ ở quay từ chiếc ca tờ tê cốt ở quay tới cái chiếc này mê gần đây này robot ở quay tới chia bộ quan khương ở lấy tên này robot robot ở ca cung ca tờ là ngay dân dạy đàm hay bà như vậy chụp tư tới tiết trong phố nẹ đài quát ở toàn ban miền ở ca rơi có sắc ta riêng sốt từ lơ và chạy chia robot nâng tăng bị khuênh khuênh đi có con ai tìm ở đôi chia còn phần này tầm khán nó cứ chạy xong từ gần đất bị chia rồi co bị một bị chia xa năng chạy đạp hay môi bên tiết co a chia cả đâm nhà rồi co chia xa môi đá cứ ở bậc cục ma rồi co du bị chôn đại co mình toàn bàn xoay vô năng tiết co co chạy đâm xoay vô thà ở quấy cứ chia cả riêng riêng sẽ câu năng ấy chạy đạp môn năng chiên một đo dư vật lực năng cao robot năng chẳng mù năng tầm đó nên xem chọn đang bàn thay thật tác với chạy được siêu robot này miền sở đã sầm khăn bạp na khát đã sầm rập dù bị chôn hơi nâng sầm cung Campuchia dương anh đọc cuốn anh dễ bàn tha với chạy được siêu robot này cứ bất chi miền sở đã sầm khăn đã sầm rập dù chôn nâng sầm cung Campuchia dương phải bàn ba về đời lại tới trong khu dù bị chôn cứ dương anh dễ tha có tất cả rồi có chạy nơi là chủ nền này cứ có miền ở ca quay rồi càng nghĩa nó ban nghỉ rồi ai tha thôn thiên mà nuôi dưỡng này
chạy với chia robot nó cứ dương mình toàn miền lùm tới rồi còn miền trả lời này anh chẳng ở các ca nghe nắng cứ miền trả lời tầm rạp của cột ba này dây chấm pua ở thằng công chiết Campuchia dương với ai tha miền trả lời tầm khăn mẹn tên cứ châu ruông chấm này chả phải vọt thằng công chiết dương nắng ở từ khai từ chia bật tê mùi đa dương anh dây tha chia bật tê robot mà đa hay mùi tiết nó dương ai nghĩ xưa không ca bị vọt trên tất cả dương nắng cam là dạ ca chạy tiền cam vì nó dốt nắng tì khăn cài bật tên màu đòi dương ai phải khai phi ủ xa cam ở rưu có xe tất cả dương nắng phi ủ xa cam thôn tô cho rưu có xa nắng tư chiều ủ xa cam của lật robot rưu có hai ta ủ xa cam thôn thôn đa chiều ủ xa cam mũi dương miên ai ta chùm nấu rưu có chùm nấu rưu có đặc biệt vọt nắng vì khu chiên ủ xa cam thôn xa là អគុណសុកណាងចលនានកំពុងតាមដានស្ដាប់កម្មវិធី Hello VOA សំឡេងចំនួនថ្មីចានេះខ្ញុំសូមចែកបន្តពាក់ព័ន្ធទៅនឹងប្រធានបទរបស់យើងចា៎មុននេះឃើញថាសុកណាងបានលើកឡើងដែរពាក់ព័ន្ធជាមួយនឹងប្រភេទរ៉ូបូតមួយចំនួនហ្នឹងគឺអាចប្រើប្រាស់ជំនួសពលកម្មរបស់មនុស្សជាដើមអញ្ចឹងនឹងខ្ញុំចង់ដឹងថាតើក្រៅតែពីសារៈសំខាន់តើបច្ចេកវិទ្យារ៉ូបូតនេះមានភាពអវិជ្ជមានបែបណាខ្លះដែរទេសម្រាប់សង្គមជាទូទៅអាចថារបស់អីមួយវាតែងតែមានផលវិជ្ជមាននិងផលអវិជ្ជមានហើយចំពោះផលវិជ្ជមានគឺយើងបំរើឬក៏ជំនួសនៅកម្លាំងមនុស្សឬក៏បំរើនៅជីវិតរស់នៅសប្តាហ៍យើងនឹងវាកាន់តែប្រសើរនិងងាយស្រួលជាងមុនតែចំពោះភាពអវិជ្ជមានយើងអាចនិយាយថាវាមានតិចតួចដែរគឺបើអ្នកណាដែលគាត់មិនទាន់ស្វែងយល់ឬក៏មិនទាន់ចាប់ឱកាសបានទៅលើវិស័យទាំងអស់នេះគឺគាត់អត់អាចឬក៏អាចនិយាយបានថាបាត់បង់នៅឱកាសការងារមួយដើម្បីក្នុងការស្វែងរកការងារអញ្ចឹងជាដើមឬក៏អាចថានៅកម្លាំងមនុស្សយើងអាចថាកាត់បន្ថយនៅការប្រើប្រាស់កម្លាំងមនុស្សនឹងនិយាយដើមតើអ្នកពាក់ព័ន្ធជាពិសេសរដ្ឋាភិបាលណាគួរតែធ្វើបែបណាដើម្បីជំរុញឲ្យបច្ចេកវិទ្យារ៉ូបូតនៅកម្ពុជាយើងនឹងកាន់តែរីកចម្រើនទៅមុខចំពោះការស្នើសុំឬក៏ទៅខាងរាជរដ្ឋាភិបាលចំពោះរូបខ្ញុំផ្ទាល់ឬស្ថាប័នចង់សំណូមពរទៅខាងរាជរដ្ឋាភិបាលគឺសូមបញ្ជ្រាបនៅវិស័យឬក៏មុខវិជ្ជារៀនរ៉ូបូទិកនេះអកាន់តែផុសផុលនឹងទូលំទូលាយអាចនិយាយបានថាទៅគ្រប់ទីកន្លែងនៅក្នុងប្រទេសកម្ពុជាយើងមិនមែនមានតែនៅក្នុងទីប្រជុំជនឬក្នុងទីក្រុងទេគឺអាចថាបន្ថែមនៅយន្តការមួយឬក៏បញ្ជ្រាបកម្មវិធីសិក្សារៀនសូត្របច្ចេកវិទ្យាហ្នឹងទៅក្នុងកម្មវិធីសិក្សារបស់រដ្ឋតែម្ដងហើយឲ្យបើកឱកាសឲ្យក្មេងៗដែលគាត់រៀនតាមសាលារដ្ឋហ្នឹងឬក៏សាលាឯកជនផ្សេងផ្សេងទៀតហ្នឹងគាត់មានសិទ្ធិរៀនផ្សេងផ្សេងគ្នាអាចថាមានសិទ្ធិឬក៏មានឱកាសហ្នឹងរៀនដូចដូចគ្នាតែម្ដងចាប់ពីក្មេងៗមកហើយតាំងរាប់បានថាតាំងពីជនបទរហូតដល់ទីក្រុងហ្នឹងជាដើមចាពាក់ព័ន្ធជាមួយនឹងបច្ចេកវិទ្យារ៉ូបូតនៅកម្ពុជានាពេលអនាគតវិញនឹងខ្ញុំចង់ដឹងពីសុកណាងថាតើរំពឹងឬមួយក៏ចង់ឃើញអំពីអនាគតបច្ចេកវិទ្យារ៉ូបូតនៅកម្ពុជាហ្នឹងនឹងទៅជាយ៉ាងណាវិញចំពោះការរំពឹងទុកទៅថ្ងៃអនាគតក្នុងនាមខ្ញុំជាអ្នកធ្វើការនៅក្នុងវិស័យហ្នឹងហើយអាចថាគឺចង់ឃើញកម្ពុជាយើងហ្នឹងកាន់តែពលពោះកាន់តែមានឧស្សាហកម្មឬក៏ក្រុមហ៊ុនឬក៏ការប្រើប្រាស់នៅរ៉ូបូតហ្នឹងកាន់តែទូលំទូលាយហើយជាពិសេសទៀតនោះគឺជំរុញឬក៏ឲ្យមានអ្នកដែលយុវជនហ្នឹងសិក្សារៀនសូត្រទៅលើវិស័យនេះឲ្យកាន់តែទូលំទូលាយនិងកាន់តែច្រើនព្រោះអាចនិយាយបានថាធនធានមនុស្សយើងនៅមានការមាននៅមានចំនួនតិចឡើយនៅមានខ្វះកម្លាំងពលកម្មផ្នែកខាងនឹងច្រើនជាដើមចាអរគុណសុកណាងជាចុងក្រោយតើសុកណាងមានជាសារអ្វីទៅដល់យុវជនដែលពួកគាត់ចាប់អារម្មណ៍ឬក៏ចង់ចាប់យកជំនាញពាក់ព័ន្ធទៅនឹងបច្ចេកវិទ្យារ៉ូបូតដូចជាសុកណាងបាទជាចុងក្រោយខ្ញុំសូមលើកទឹកចិត្តឲ្យពួកគាត់ចាប់ផ្ដើមចាប់យកនៅជំនាញមួយនេះឲ្យបានកាន់តែច្រើនកាន់តែពលពោះទាំងអស់គ្នាដើម្បីជំរុញឬក៏ចូលរួមអភិវឌ្ឍនៅសេដ្ឋកិច្ចកម្ពុជាយើងនឹងឲ្យកាន់តែរីកចម្រើនទៅមុខប្រែคลายពីប្រទេសដែលយើងកំពុងតែអភិវឌ្ឍឬក៏ប្រទេសដែលមានតែឧស្សាហកម្មធនស្រាលធនតូចនឹងទៅជាប្រទេសដែលអភិវឌ្ឍនិងមានឧស្សាហកម្មផ្នែក
này robotic ឧស្សាហកម្មធុនធ្ងន់ឧស្សាហកម្មដែលប្រើប្រាស់បច្ចេកវិទ្យាហ្នឹងឲ្យកាន់តែទូលំទូលាយហើយនឹងឲ្យកាន់តែច្រើនព្រោះជាឱកាសមួយឬក៏ជាមានតែផ្នែកបច្ចេកវិទ្យាឬក៏ទាំងអស់ហ្នឹងទេដែលជំរុញឲ្យសេដ្ឋកិច្ចយើងដើរឬក៏រីកចម្រើនលូតលាស់ទៅមុខកាន់តែលឿននិងឆាប់រហ័សសូមអរគុណលោកអៀនសុកណាងវិស្វករនៃក្រុមហ៊ុន AI Farm Robotics ដែលបានបកស្រាយយ៉ាងក្បោះក្បាយក្នុងកម្មវិធី Hello VOA សំឡេងជំនាន់ថ្មីពាក់ព័ន្ធនឹងប្រធានបទបច្ចេកវិទ្យា Robot នៅកម្ពុជា។នឹងខ្ញុំក៏សូមអរគុណប្រិមិត្តអ្នកតាមដានស្ដាប់ទាំងអស់ហើយបើមានកំហុសឆ្គងដោយចេតនាណាមួយនឹងខ្ញុំនិងវាគ្មិនសូមខន្តីអភ័យទោសពីប្រិមិត្ត។សម្រាប់ពេលនេះនឹងខ្ញុំនិងវាគ្មិនសូមអរគុណនិងសូមជម្រាបលា។